video នេះញ័រតិចហើយព្រោះខ្ញុំប្រើ smartphone ដើម្បី zoom វាអញ្ចឹងទៅ the video really shaky because I use smartphone to film and then I just zoom in zoom out and then yeah really shaky sorry about that alright so ខ្ញុំបានមកដល់ទីក្រុងភ្នំពេញហើយចុះពីឡានមកហើយក៏ដើរតាមមាត់ទន្លេ I walk along the Mekong rivers up to the bus stops in Phnom Penh so the bus take me like 6 hours 6 ម៉ោងអញ្ចឹងខ្ញុំចុះនៅផ្សាររាត្រីហើយក៏ដើរកន្លះម៉ោង1ម៉ោងហើយក៏យកទូរស័ព្ទថតវីដេអូលេងហើយក៏ថតជាវីដេអូឬក៏ជា still photograph ជារូបថតជាស្លាកអញ្ចឹងណាហើយវា interesting ខ្ញុំចាប់អារម្មណ៍ខ្ញុំចូលចិត្ត take street photography គេជឿយើងថតតាមផ្លូវគេប្រហែលជា street តាមអញ្ចឹងយើងកាន់កាមេរ៉ាថតរូបអញ្ចឹងទៅខ្ញុំគិតថាវាខ្ញុំ smartphone ថតរូបវាងាយស្រួលយើងអាចចូល close ចូលគៀកទៅលើ subject ហ្នឹងយើងអាចងាកទៅចូល close up អញ្ចឹងវាកាត់ action មួយម្យ៉ាងដែរចឹង most of photograph and video is footage ហ្នឹងគឺខ្ញុំប្រើ smartphone ទាំងអស់ most of my footage video and still photographs is I use smartphone so hope you enjoy